មួយមួយទីបានគេហៅមួយទៅដូចជាទុនត្រូវនេះជាការណែនាំធ្វើតេស្តមិនសិន4មីជើង3តាមឯអតិជនគាត់កំពុងតែមកដេញបាទបងនៃសួស្តីអតិជនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមបង្ហាញអំពីម៉ាស៊ីនជាច្រើនប្រភេទដែលកំពុងតែចូលនៅក្នុងស្តុកនេះបាទនេះគឺជាពពួកម៉ាស៊ីន4មុខនេះគឺពេញស្តុកតែម្ដងហើយបងប្អូនតែងតែឃើញខ្ញុំផុសនៅក្នុង YouTube បាទបងប្អូនចុច Subscribe នៅក្នុង YouTube ទៅដើម្បីទទួលបានផលិតផលអំពីការផលិតចំណីសត្វផ្សេងៗ